យកែប្រលឹងអូនបងចាប់ត្រូវឥឡូវបងដាំមុំអូនហើយចោតឹងអោយកែប្រលឹងអូនបងចាប់ត្រូវបើជួងបងចុងបងតាមបនថាហើយតាពីលបើបាអូនបោះត្រូវបើជួងបងចុងប្រដៅចូលឆ្នាំគូ